បាទបងប្អូនថ្ងៃនេះថ្ងៃទី9ខែ12 2025នេះ20ឈុតណាបងប្អូនណាដាក់ទៅផ្លេចដាក់សភៅក្នុងនេះបងប្អូនអើយនេះនេះសភៅបងប្អូនអឺផ្លេចអីផ្លេចផ្លេចសភៅនេះបងប្អូនសភៅឥឡូវយើងដាក់នៅលើនេះតែម្ដងនេះបងប្អូនណាលើនឹងម្ដងហើយនេះចំណីចំណីនោះគឺ60គីឡូហើយនោះមាន3ឈុតមួយដែរណាបងប្អូនណា3ឈុតមួយដែរឥឡូវយើងដាក់តាមវរៈបន្ថែមតើឥឡូវតែម្ដងបងប្អូនណាហើយខ្ញុំបញ្ជាក់បងប្អូន ឥឡូវកើនខ្លាំងណាស់បងប្អូនអើយនោះមិនតិចទេមួយថ្ងៃនេះពីរបីថ្ងៃធ្វើធ្វើបន្តគ្នាបងប្អូនណាឡើងចូល700ឈុតហើយណាបងប្អូនព្រោះថ្ងៃនេះយើងធ្វើកើន300ឈុតទៀតហើយណែ300ឈុតមួយថ្ងៃហ្នឹងបងប្អូនតែពីព្រឹកដល់ស្មហ្នឹងបងប្អូនណានេះមិនលេងសើចទេបងប្អូនអញ្ចឹងនេះអញ្ចឹងមិនលេងសើចទេស្រុកខ្មែរណាបងប្អូនណា នេះបងប្អូនមើលមិនលេងសើចទេមិនតាន់រៀបចំបានស្អាតទេបងប្អូនអត់តាន់បានស្អាតទេសារឥឡូវខ្ញុំកំពុងអាកំពុងតែចាប់ផ្ដើមនេះបរិចបរិចបន្ថែមមកយកឲ្យដល់1000ឈុតក្នុងសម្រាប់ឆ្នាំ2026សល់ប្រហែលថ្ងៃទៀតហ្នឹងបងប្អូនឡើងដល់1000ឈុតហើយឥឡូវបាន700នេះទៀតនេះព្រេលាយនេះបងប្អូនស្រកបដូងហ្នឹងហើយឥឡូវហ្នឹងយើងរៀបចំ20ឈុតមួយនិង3ឈុតមួយថ្ងៃមិញគេគេបញ្ចូល5ឈុតមួយនិង4ឈុតមួយឥឡូវយើងរៀបចំហើយព្រេដាក់ទៅទាំងយប់នឹងហ្មងតាមវិរៈបន្ថែមបងប្អូនណាអឺរៀបចំថ្ងៃនេះឲ្យស្អែកហ្នឹងស្អែកធ្វើប្រកាសទៀតមិនទៅប្រកាសទៀតហើយប្រហែលជា100ទៀតទៅ100ហ្នឹងស្អែក 100ជាង 100ជាងទៀតអញ្ចឹងសរុបទៅចូល800ជាងអញ្ចឹង OK នេះសិបងថ្លៃជួយជួយអ្នកជួយហើយពីបងថ្លៃអើយហត់ទាំងអស់គ្នាបងប្អូនអើយមិនដឹងធ្វើម៉េចតែទ្រាំទ្រាំទៅវាងាយស្រួលក្នុងការលក់ពេកដួងមានម៉ែមិនចេះមិនចេះគ្រប់ដែរបងប្អូនអើយសិស្សធ្វើខ្លះខ្ញុំធ្វើខ្លះជួយគ្នាទៅបង្កើតទីផ្សារទាំងអស់គ្នា ព្រោះទាំងអស់គ្នាខ្ញុំដាក់ភ្លើងតិចណាបងប្អូនណាជប់អើយខ្លាយដាក់ភ្លើងបងប្អូននេះបានច្បាស់ល្អបងប្អូននេះណែខំធ្វើធ្នើនេះ3ហើយនៅទប់អត់ជាប់ទៀតបងប្អូនអើយណាមកទៅហឹងហើយស្រុកខ្មែរគ្មានទេបងប្អូនអស់ហើយ OK ចាំបងប្អូនចង់ចេះចិញ្ចឹមដួយតាក់ទងខ្ញុំបងប្អូនទីផ្សារខ្ញុំជួយរកដែរបងប្អូនដោយសារខ្ញុំចិញ្ចឹមដួយ8ឆ្នាំហើយម៉ួយខ្ញុំក៏ច្រើនដែរណាបងប្អូនណាតម្លាក់បោះមួយទៅឲ្យសិស្សគ្រប់គ្នាណានោះនោះប្រេស្អែកទៀតនោះប្រេស្អែកទៀតហើយព្រោះឥឡូវយប់ហើយម៉ោង9ជាងហើយតែព្រឹកបងប្អូនអានេះថ្មីថ្មីនេះថ្មីថ្មីទាំងអស់បងប្អូនតែនេះអត់មានមេពូជហ៎អូនេះនេះមេពូជបងប្អូនវាក្រាបវានេះចាំបងប្អូនអត់តែបងប្អូនមួយនាទីច្រើនតែគាត់ថាវាជក់ពេកជក់និយាយពេកណាបងប្អូនណាប៉ុណ្ណឹងទីឃ្លៀបប៉ុណ្ណឹងអាច1000ឈុតអីចៀតហើយចៀតហើយច្រើនហើយអឺនេះមក2026យើងតបងប្អូនណាគឺតអឺនេះអឺឡាវទឿននេះមកដល់មុខហ្មងទៅដល់មុខហ្មងដើម្បីធ្វើលើមួយជាន់ទៀតក្រោយនេះ1000លើ1000ចឹងអាចគ្រប់គងបាន2000ឈុត2000ឬក៏អាចលើសហ្នឹង OK ឥឡូវយប់ជ្រៅហើយបងប្អូនម៉ោង9ជាងហើយយើងត្រូវរៀបចំដាក់ផ្ញើទៅវរៈបុនឋានឥឡូវនេះបងប្អូននេះចំណីកតួនឹងពោត OK ចាំមានប៉ុណ្្នឹងបងប្អូនបងប្អូនណានោះម៉ាស៊ីនវាយពោតឲ្យខ្លាចជាពោតម៉ត់ពោតក្រហមណាបងប្អូនណានេះចេញតើបងប្អូនអើយដាក់កាហ្វេយកម៉ោង9បងប្អូនបានយើងដាក់អីវ៉ាន់ចេញទៅ OK ដាក់ចេញទៅ សេវា COD បងប្អូនអាចដល់ទីតាំងចាំគិតលុយក៏បានដែរបងប្អូនណា។ OK។